បាទសួស្តីមិត្តភក្តិអស់គ្នាថ្ងៃនេះគឺបង្ហាញពីប្រព័ន្ធភ្លើងសាកអគុយរបស់ Yamaha Fz ប្រព័ន្ធភ្លើងរបស់ Yamaha Fz គឺវាឆេះដោយយកបំលែងភ្លើង DC ទៅមកវាបញ្ជូនទៅម៉ាញ៉េតូទៅមកម៉ាញ់តូវាបញ្ញាក់ភ្លើងសារម៉ាញ៉េទិកគឺវាមានដុំភ្លើងឆេះដែរអាហ្នឹងគឺវាឆេះដោយសារភ្លើងអគុយមានន័យថាបើអត់យកដាក់អគុយក៏វាឆេះដែរអត់ភ្លើងអគុយជីឡើងទៅមុខយកវាគឺមានបបិសោតដាក់យកដល់សងអាចឆេះដែរខ្ញុំមិនយល់ដែរហើយបានតែយកដល់សងឆេះតែដាក់ទៅវាឆេះប៉ុន្តែជីបានគឺខូចយកដល់សងខ្ញុំចង់បង្ហាញពីបទពិសោធន៍មួយទៀតគឺយោតពួកYamahaគឺយើងចាំបាច់ត្រូវដាក់យោតរបស់វាយើងអាចយកយកដល់វ៉ែវយកដល់សងឲ្យទៅដាក់បានទេដាក់បានប៉ុន្តែជីកវាអត់បានយូរគឺវាឆេះកាលណាវាឆេះគឺវាឆេះទាំងម៉ាញ៉េតូឆេះទាំងយោតវាអាចខូចដល់ទាំងពីរអាហ្នឹងមិនបាច់យោតស៊ីនក៏បានដែរឲ្យតែបានយោតវាអាហ្នឹងចំពោះប្រភេទម៉ូតូ Yamaha ណាពេលចំណាយវីដេអូនេះគឺខ្ញុំនិយាយអំពី Yamaha Fz ក៏ដូចគ្នាដែរ Yamaha Fz យើងអាចដាក់យកដល់សងប៉ុន្តែជីអត់បានគឺឆេះយកគឺយើងត្រូវទៀមទាដាក់យកទៅវានេះគឺមានជើង4ជើងទី1នេះគឺខ្សែភ្លើងចូលទី2នេះគឺម៉ាស់ទី3គឺខ្សែភ្លើងចេញទៅសារអគុយសារអគុយគឺវាមុនទៅដល់សារអគុយគឺវាឆ្លងកាត់មួយស៊ីមួយវាទៅចោលអគុយខាងបោកជើងទី4គឺខ្សែភ្លើងមានន័យថាភ្លើងវា2ជើងទី1មួយជើងទី4មួយនេះពេញចេះគឺវាដុំភ្លើងគឺវាអត់មានម៉ាស់ទេដុំភ្លើងវាខ្សែវាមកគូគឺវាចេញ direct មកចូលយោតមកវាខុសពីអសងហុងដាវាមានដុំភ្លើងវាមានម៉ាស់វាមួយតែនេះមានម៉ាស់ទេខ្សែវាមកគូគឺចេញមកចូលយោតគឺវាសាកភ្លើងល្អភ្លើងវាខ្លាំងយកអញ្ចឹងគឺភ្លើងវាសាកអគុយខ្លាំងឥឡូវយើងចាប់ផ្ដើមទៅគូសេគួយកាសារបស់វាសេគួយកាសាហើយយើងចាប់ផ្ដើមទៅគូសេគួយ